បាទនេះបងប្អូនដល់វគ្គឆ្លងទឹកបងដើរកាត់ព្រៃក្រមុំបងហើយដើម្បីទៅជួបស្រីបាទបងប្អូននេះដាក់តកូតកាលនៅតូចតូចខ្ញុំនឹកឃើញស្លប្រហើក្តាមហ៎ នេះក្តារមានតើម៉េច ស្លប្រហើក្តាមដាក់តកូតទៅទៅនំអូនេះណាអូ នេះតាមនេះមានតើ អូអីតតូតទៅនំតតូតហ៎អូជួស្រែបណ្ដាពេលជួស្រែហើយ នេះបងមកយកញ៉ាំម៉ែឡូ អូ នេះលឿនណាស់ đây គ្រឿង ស្គាល់តើអណ្ដាតឈួតនៅ នេះនេះ ស្គាល់ហើយ ហើយក្តាមតើ អូយបងប្អូនហើយឆ្លងអូមានណានេះមួយតាមអូអូចិនអាគេហៅថាស្លប្រហើគោក្រាមស្លប្រហើគោក្រាមគឺគេអណ្ដាតគូតគឺឆ្ងាញ់ពិសេសមកបងនេះបងប្អូនណាគោយន្ត ញត្រៃគឺចាប់ផ្ដើមបើកមកដល់មកកាត់ដប់កាត់ព្រៃមកចូលមកចូលមកដល់ចំការគេអូលលបិនលបិនបើថាអ្នកមានកូនខ្ចីអីជិះតលេថងនឹងតាលូតកូនតាមផ្លូវហើយវាលាក់វិញ នឹងតាជិះតលេថងនឹងតាលូតតាមផ្លូវបងអូមកផ្លូវបងប្អូននេះរកផ្លូវនេះខ្ញុំឃើញទេផ្លូវនេះចាប់ផ្ដើមពុំមកហើយ នេះអូនេះដល់នេះអាអាបងប្អូននេះ ឡាជិះមក អរេទៅតាមដើរទៅថតនេះទេសភាពដ៏ស្រស់ត្រកាលកណ្ដាលចំការស្រែណាមើលពូគាត់ដើរជក់ព្រៃបដាគាត់គាត់ដើរកាន់ទលេថងគាត់ជិះទលេថងទៅតែខ្ញុំអត់ចេះទេខ្ញុំខ្ញុំអ្នកថត